ប្រពន្ធខ្ញុំជាអ្នកចំអិនអាហារល្អបំផុត My wife is the best cook. ច្រកូនខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចាឆាគ្រឿងឬសម្លមិនខុសសមរាល់ថ្ងៃខ្ញុំចាំតែបាយផ្ទះកាន់ត្រឹមគេលៀងចាំមិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះ អាហារនេះជាពិសេសដូចស្នេហ៍របស់នាងចកកាន់ទីចំអិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះអាហារនេះជាពិសេសដូចស្នេហ៍របស់ញងចកខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចារូបាយឆាសំឡកគោឆាត្រឡប់សាច់គោមើលទៅឆ្ងាញ់ចង់ញ៉ាំជារៀងរាល់ថ្ងៃ បន្តិចពីពីបើគេសួរថា chef ខ្ញុំស្នេហានរណាខ្ញុំមិនទិញមិនស្ទាក់ស្ទើរក៏ឆ្លើយថាប្រពន្ធខ្ញុំជាអ្នកចំអិនដ៏ឆ្លៀងនេះល្អអញខ្ចោក្នុងផ្ទះរបស់ខ្ញុំហើយប្រពន្ធខ្ញុំល្អជាងគេចំអិនមុំហូបឲ្យខ្ញុំស្រឡាញ់ពេកទៅរៀងរាល់ថ្ងៃខ្ញុំសប្បាយចិត្តណាស់ ចកកាន់ទីចំអិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះអាហារនេះជាពិសេសដូចស្នេហ៍របស់ញងចកខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់ ប្រពន្ធខ្ញុំជាអ្នកចំអិនអាហារល្អបំផុត My wife is the best cook. ច្រកូនខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចាឆាគ្រឿងឬសម្លមិនខុសសមរាល់ថ្ងៃខ្ញុំចាំតែបាយផ្ទះកាន់ត្រឹមគេលៀងចាំមិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះ អាហារនេះជាពិសេសដូចស្នេហ៍របស់នាងចកកាន់ទីចំអិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះអាហារនេះជាពិសេសដូចស្នេហ៍របស់ញងចកខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចារូបាយឆាសំឡកគោឆាត្រឡប់សាច់គោមើលទៅឆ្ងាញ់ចង់ញ៉ាំជារៀងរាល់ថ្ងៃ បន្តិចពីពីបើគេសួរថា chef ខ្ញុំស្នេហានរណាខ្ញុំមិនទិញមិនស្ទាក់ស្ទើរក៏ឆ្លើយថាប្រពន្ធខ្ញុំជាអ្នកចំអិនដ៏ឆ្លៀងនេះល្អអញខ្ចោក្នុងផ្ទះរបស់ខ្ញុំហើយប្រពន្ធខ្ញុំល្អជាងគេចំអិនមុំហូបឲ្យខ្ញុំស្រឡាញ់ពេកទៅរៀងរាល់ថ្ងៃខ្ញុំសប្បាយចិត្តណាស់ ចកកាន់ទីចំអិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះអាហារនេះជាពិសេសដូចស្នេហ៍របស់ញងចកខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់